بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله ចំណុចក្នុង ហាឌីស នេះ នប៊ីយើង មូហាម៉ាឌុន ស៊ុលឡាឡាហ្វ សាឡាម បាន រំលឹក អំពី ហាឌីស កុតស៊ី មួយ ហាឌីស កុតស៊ី មាន ន័យ ថា វា ជា នៃ ជា បន្ទូល របស់ អល់ឡោះ ជា ម្ចាស់ តែ នប៊ី យើង យក មក និយាយ ប្រាប់ ចំណុចក្នុង ហាឌីស កុតស៊ី នេះ គឺ នប៊ី ចង់ បង្ហាញ ប្រាប់ ថា អល់ឡោះ ស៊ុបហាន វ៉ តាឡា គឺ ត្រង់ មាន ចិត្ត សប្បុរស ចិត្ត អាណិត អាសូរ ទៅ ចំពោះ ខ្ញុំ របស់ អល់ឡោះ គ្រប់ គ្រប់ រូប យ៉ា ពួក យើង នឹង បាន ឃើញ ថា តើ អត្តន័យ នៅ ក្នុង ហាឌីស កុតស៊ី នេះ អល់ឡោះ ចង់ តែ ឲ្យ ផល បុណ្យ ទៅ លើ អ្នក ដែល សាង ល្អ ទេ ហើយ អល់ឡោះ អត់ ចង់ ផ្ដល់ បាប កម្ម នឹង ដល់ អ្នក ដែល សាង បាប កម្ម ទេ ជា ហាឌីស នេះ នប៊ី បាន មាន ប្រសាសន៍ ថា قال الله عز وجل إذا تحدث عبدي بأن يعمل حسنة فأنا أكتبها له حسنة ما لم يعمل فإذا عملها فأنا أكتبها بعشر أمثالها وإذا تحدث بأن يعمل سيئة فأنا أغفرها له ما لم يعمل ما لم يعملها فإذا عملها فأنا أكتبها له بمثلها وقال رسول الله صلى الله عليه وسلم قالت الملائكة ربي ذاك عبدك يريد أن يعمل سيئة وهو أبصر به فقال أركبوه فإن عملها فاكتبوها له بمثلها وإن تركها فاكتبوها له حسنة إنما تركها من جرايا هذه هي من بجانب نقنون كتاب مسلم جنب نقنون هذه هي نبي صلى الله عليه وسلم بان من برسح تها الله بان من بنتول تها នៅពេល ដែល បំរើ របស់ យើង គឺ ខ្ញុំ របស់ អល់ឡោះ គ្រប់ គ្រប់ រូប ទាំង អស់ គ្នា នឹង នឹក គិត ក្នុង ការ ធ្វើ ល្អ មួយ គាត់ តែ នឹក ទេ ចង់ ធ្វើ ល្អ ប៉ុន្តែ អត់ តាន បាន ធ្វើ ទេ ឃើញ ទេ គឺ យើង នឹង គាត់ ត្រា អំពើ ល្អ នោះ ឲ្យ គាត់ មួយ ហើយ គាត់ តែ នឹក ធ្វើ អំពើ ល្អ អល់ឡោះ គាត់ ត្រា ហើយ ស្រេច ឲ្យ អំពើ ល្អ នោះ ឲ្យ ប៉ះ ឡើង មួយ យ៉ាង យ៉ាង ហ្នឹង ណា ឲ្យ ប៉ះ ឡើង មួយ ទោះ គាត់ មិន តាន បាន ធ្វើ ក៏ ដោយ ឃើញ ទេ ក្រណ្ណនឹកគិតថាយើងចង់ធ្វើល្អនៅក្នុងចិត្តទេណាអល់ឡោះឲ្យប៉ះឡើងមួយបាត់ហើយមានន័យថាអល់ឡោះចង់ឲ្យប៉ះឡើងណាអល់ឡោះណាចង់ឲ្យប៉ះឡើងមែនទេតែនៅពេលដែលគាត់បានធ្វើវាអានតែគាត់នឹកអល់ឡោះឲ្យប៉ះឡើងមួយបើយកអំពើល្អនោះទៅធ្វើទៀតអានឹកគិតហ្នឹងណាយកទៅធ្វើថែមទៀតអល់ឡោះថាយើងនឹងគាត់ត្រាវាកើនទៅ 10 នៃអំពើល្អនោះគុណដល់10ឃើញទេអញ្ចឹងចំណុចនេះដែលនប៊ីចង់បង្ហាញថាអល់ឡោះបានមានបន្ទូលជូនសង់សម្ដៅទៅលើថាអល់ឡោះចង់ឲ្យប៉ះឡើងណាឲ្យតែមនុស្សនឹងនឹកល្អឲ្យតែមនុស្សនឹងប៉ងល្អទោះឡោះឲ្យប៉ះឡើងហើយនឹងមានអីទៅបាទមិនអញ្ចឹងប៉ុន្តែឲ្យច្បាស់ពាក្យថាអល់ឡោះឲ្យប៉ះឡើងកាលនេះមិននឹកលេងសើចទេថាលេងសើចចុះនឹកថាអល់ឡោះដឹងក្នុងចិត្តយើងតែហើយយើងចង់ធ្វើល្អផ្សេងយ៉ាងមួយនឹកគ
ែបើអត់បានធ្វើទេបានមួយឃើញទេអញ្ចឹងមានន័យថាជាគុណបំណាច់ដល់អល់ឡោះជាម្ចាស់ឲ្យឲ្យច្រើនណាស់យកឲ្យច្រើនមែនទេតទៀតយ៉ាផ្ទុយទៅវិញបើគាត់បាននឹកគិតក្នុងការធ្វើអំពើបាបណាមួយធ្វើអំពើម៉ាស៊ីនធ្វើអំពើម៉ាស៊ីនណាមួយបុគ្គលណាម្នាក់ណាគឺយើងនឹងអធ្យាស្រ័យដល់រូបគាត់មានន័យថាអធ្យាស្រ័យយ៉ាងម៉េចចំពោះគុណិតក្នុងការធ្វើអំពើបាបនោះដរាបណាគាត់មិនទាន់បានធ្វើវាអញ្ចឹងគាត់អត់ទាន់បានធ្វើគឺអល់ឡោះអត់ទាន់គាត់ត្រាទេកណ្ដឹងនឹកណាបងអាក្រក់បងអាក្រក់ទៅលើអ្នកនេះលើអ្នកនោះឬបងធ្វើអំពើម៉ាស៊ីននឹងធ្វើម៉ាស៊ីននោះអល់ឡោះអត់ទាន់គាត់ត្រាទេ
តែនៅពេលដែលគាត់ធ្វើវាយើងនឹងកត់ត្រាឲ្យរូបគាត់នៅបាបកម្មនោះតែមួយប៉ុណ្ណោះតែយ៉ាងម៉េចអត់យល់អត់កត់ច្រើននេះគាត់តែមួយទេធ្វើមួយអាក្រក់នេះគាត់ឲ្យតែមួយទេហើយគាត់នឹងគិតអត់តាន់គាត់ទេខុសពីអំពើល្អឃើញមិនណាធ្វើល្អគាត់នឹងគិតបានមួយធ្វើគុណនឹង10យ៉ាប៉ះឡាច្រើនណាស់រ៉ស៊ូលុលឡោះសុសឡាមមានប្រសាសន៍បន្តទៀតថាពពួកម្លាយកាត់បាននិយាយថាអោម្ចាស់បំរើរបស់ទ្រង់ពងធ្វើអំពើបាបក្នុងពេលដែលទ្រង់ឃើញបំរើនោះបំផុតទ្រង់បានមានបន្ទូលតបវិញថាយកចិត្តទុកដាក់នឹងគាត់ទៅបើគាត់បានធ្វើអំពើបាបនោះណាគឺចូលអ្នកគាត់ត្រាឲ្យគាត់តែអំពើនោះប៉ុណ្ណោះអញ្ចឹងម្លាយកាត់បាននៃការប្រាប់អល់ឡោះជាម្ចាស់ថាខ្ញុំអល់ឡោះម្នាក់នេះអល់ឡោះដឹងហើយថាគេបងប្រណាធ្វើអំពើម៉ាស៊ីតចឹងអល់ឡោះប្រាប់វិញថាបើសិនជាវាធ្វើអំពើម៉ាស៊ីតដែលវាគិតនឹងគាត់តែមួយបានហើយអញ្ចឹងតែបើគាត់បោះបង់វាអាគិតណាគិតហើយប៉ុន្តែក្រោយមកបែរគំនិតមានតែគិតទុកហើយតែមិនធ្វើវាទេចូលពួកអ្នកគាត់ត្រាឲ្យគាត់នៅអំពើកុសលមួយផងព្រោះគាត់បានបោះបង់វាដោយសារយើងគឺអល់ឡោះតែញ៉េអាគិតអាក្រក់ហ្នឹងអត់តាន់ឲ្យទេអត់តាន់កាត់កំហុសទេតែបើដូរគំនិតមកវិញថាឈប់ធ្វើមកបងអំពើអាក្រក់ហ្នឹងបើគិតថាឃើញខុសអត់ឡឲ្យប៉ះឡើមួយទៀតណាយ៉ាតែញ៉េអញ្ចឹងមានន័យថាក្នុងអត្តន័យនៃហេតុនេះយើងឃើញថាការបញ្យលរបស់អ៊ូឡាម៉ាថាបង្ហាញពីក្តីមេត្តារបស់អល់ឡោះបំផុតចំពោះណាណាបងអល់ឡោះជាម្ចាស់អញ្ចឹងអល់ឡោះចង់ឲ្យតែផលល្អមកលើយើងទេដល់តែខ្ញុំណាហើយដែលគាត់បំពេញរហូតដល់អល់ឡោះគាត់ត្រាអំពើអាក្រក់ហើយអានេះគឺគាត់វាស័កអសមនឹងទទួលព្រោះគាត់បានធ្វើគាត់មិនត្រឹមតែគិតហើយគាត់ហ្នឹងគាត់រំសាយអាការគិតនឹងវិញណាអត់ទេគាត់ធ្វើបើអញ្ចឹងមានន័យថាទុសានេះក៏អល់ឡោះគាត់តែមួយទេការគិតល្អនឹងទទួលបានផលបើទោះបីជាមិនទាន់បានធ្វើក៏ដោយអញ្ចឹងឲ្យតែប៉ងល្អគឺបានផលហើយគាត់មិនទាន់បានធ្វើក៏ដោយការគិតអាក្រក់មិនទាន់ទទួលផលបាបទេតែបើបោះបង់វាមុនប្រព្រឹត្តនឹងទទួលបានផលមកទៀតអញ្ចឹងមានន័យថាច្រកដែលល្អនោះវាច្រើនជាងអាច្រកដែលអាក្រក់ក៏ប៉ុន្តែមនុស្សតែងតែថាគិតខុសហើយជ្រុលហើយតែងតែបដោយបន្តណាណាអានេះគឺបរាជ័យហ៎តែយើងមើលអត្តន័យនៅក្នុងហតិគុតស៊ីនេះគឺមានន័យថាយើងមានសង្ឃឹមជាប់ជានិច្ចទោះបីជាយើងជ្រុលគិតថាខុសប៉ុន្តែងាកមកវិញក៏បានបះឡើងហើយបើជ្រុលថាវិធានទៅដល់អាអំពើម៉ាស៊ីននឹងក៏លោះយកតែមួយទេយកតែមួយគឺតិចណាស់មានន័យតិចណាស់ប៉ុន្តែមិនមែនជាការលើកទឹកចិត្តថាធ្វើទៅហើយចាំថ្ងៃក្រោយចាំដោះស្រាយអានឹងអត់ល្អទេយ៉ាកាលណាជ្រុលអំពើម៉ាស៊ីនហើយមួយរស់តែងតែជ្រុលហើយឥឡូវមីសង្កេតមើលជីវិតរបស់យើងម្នាក់ៗនេះអ្នកខ្លះណាណាកាលណាគាត់បោះបង់សម្រាប់យ៉ាងឬអ៊ីបាដាណាមួយបោះបង់ម្ដងណារៀលមកហើយញ៉ាំអាភាសាយើងអាភាសាស្រុកយើងថាវាញ៉ាំណាខ្ជិលល្មងឲ្យតែថាងឈប់មកមួយពេលអាលើក្រោយនេះចង់ឈប់ទៀតអូអញ្ចឹងណាហើយអាអំពើម៉ាស៊ីននេះវាទាញជាងនឹងទៀតជួនកាលឥឡូវឧទាហរណ៍ថាជួនកាលអ្នកខ្លះគាត់មាត់គាត់ល្អណាស់និយាយដើមគេទៅរំលឹកអំពើអាក្រក់មកគេទៅជួនកាលគេខត់គាត់ឈប់បានយូរទេអានេះវាទាញទៅអានឹងទៀតអញ្ចឹងណាចាអាភាសាញ៉ាំមកវាអញ្ចឹងណាមិនណាអូអញ្ចឹងអានឹងយើងអ៊ីនសាអល់ឡោះយើងព្យាយាមទាំងអស់គ្នាដើម្បីកុំឲ្យអាខុសហ្នឹងវាចូលក្នុងរបៀបមួយថាញៀនណាអានេះគឺមិនល្អទេយ៉ា